ខេត្តក្រុងខ្មែរដែលបានបាត់ទៅប្រទេសថៃ 1. ខេត្តសូរិន 2. ខេត្តនគររាជ 3. ខេត្តបុរីរំ 4. ខេត្តសេរីសាកេត 5. ខេត្តស្រះកែវ 6. ខេត្តត្រាច 7. ខេត្តរយង 8. ខេត្តសង្កឺត 9. ខេត្តគោកខណ្ឌ 10. ខេត្តច័ន្ទបុរី 11. ខេត្តព្រះចន្ទបុរី 12. ខេត្តជលបុរី 13. ខេត្តស្ទឹងជ្រៅ 14. ខេត្តឧត្តរ 15. ខេត្តនាងរង 16. ខេត្តពលបុរី 17. ខេត្តបស្ចឹមបុរី 18. ខេត្តសុវណ្ណភូមិ 19. ខេត្តយសោធរៈ 20. ខេត្តវិស្ណុលោក 21. ខេត្តជ័យភូមិ 22. ខេត្តនគរភ្នំ 23. ខេត្តសុខោទ័យ 24. ទីក្រុងអយុធ្យា 25. ខេត្តបឹងកក់ 26. ខេត្តសុគន្ធនគរ 27. ខេត្តវជ្ជបុរៈ 28. ខេត្តស្រីយសោធរៈ 29. ខេត្តជ័យ 30. ខេត្តស្រីទេព 31. ខេត្តនគរបឋម 32. ខេត្តនគរស្រីធម្មរាជ 33. ខេត្តកញ្ជនបុរី 34. ខេត្តរាជបុរី 35. ខេត្តពេជ្របុរី 36. ខេត្តនគរសួរ 37. ខេត្តឧបល ខេត្តក្រុងខ្មែរដែលបានបាត់ទៅប្រទេសវៀតណាមនឹងការបដូរឈ្មោះនីមួយៗកោះត្រល់បដូរទៅជាភូកុកទីក្រុងព្រៃនគរបដូរទៅជាទីក្រុងហូជីមិញខេត្តព្រះសុខាបដូរទៅជាខេត្តបារាខេត្តអូកាប់បដូរទៅជាខេត្តវងតាវខេត្តទួលតមោកបដូរទៅជាខេត្តប៊ិញភឿកខេត្តដូនណៃបដូរទៅជាខេត្តដុងណាយខេត្តមាត់ជ្រូកបដូរទៅជាខេត្តឆៅដុកខេត្តក្រមួនសបដូរទៅជាខេត្តវត្តយ៉ាខេត្តឡុងហោបដូរទៅជាខេត្តឡុងហូខេត្តរោងដំរីបដូរទៅជាខេត្តតៃninhខេត្តមេសូបដូរទៅជាខេត្តមីធរខេត្តព្រះត្រពាំងបដូរទៅជាខេត្តត្រាវិញខេត្តព្រែករិស័យបដូរទៅជាខេត្តកិនធើខេត្តពាមបារាជបដូរទៅជាខេត្តឡុងសៀងខេត្តពាមបដូរទៅជាខេត្តហាទៀងខេត្តពលលាវបដូរទៅជាខេត្តបាក់លាវខេត្តផ្សារដែកបដូរទៅជាខេត្តសាដេកខេត្តទឹកខ្មៅបដូរទៅជាខេត្តកាម៉ៅខេត្តឃ្លាំងបដូរទៅជាខេត្តសុកត្រាំងខេត្តច្រវាត្រពាំងបដូរទៅជាខេត្តបៀងហ្វាខេត្តកំពង់រស័យបដូរទៅជាខេត្តបេនត្រែខេត្តកោះកុងបដូរទៅជាខេត្តកោកុងកោះត្រល់បដូរទៅជាកោះភូកុកកោះត្រឡាចបដូរទៅជាកោះកុងដាវកំពង់ផែអូកែវបដូរទៅជាអុកអាវកំពង់ផែកំពង់ក្របីនិងប្រាសាទ5ល្វែង